សូមទៅចាំបងណាបងថាទៅរៀនបន្តអត់យូរទេយើងជឿន5ឆ្នាំមកមកវិញហើយ5ឆ្នាំបងចាំកូនយើងធំចាំទៅម្បានទេបងពេលខ្ញុំមិននៅមកតែជួយមើលថែកូនខ្ញុំមើលថែប្រពន្ធខ្ញុំផងណាមកណាមកដឹងហើយកូនឯងទៅដល់សុភ័ងខំតែរៀនឲ្យតែខ្លាំងទៅកុំខ្វល់ខ្វាយអ្នកនៅណេះច្រើនពេកបងត្រីបងត្រូវចាំណាថាបងហើយនឹងអូនគឺយើងមានដំណក់ជាមួយរួមគ្នាជំរាបសួរអ្នកមីងចាលើកដៃថ្វាយព្រះក្មួយកូនមីងផ្ញើសបុត្រមកទៀតហ្នឹងអ្ហ៎បាទអ្នកមីងម៉ាក់ម៉ាក់ម៉ាក់អ្នកផ្ញើសបុត្រមកពីបារាំងមែនម៉ាក់ហើយបងត្រីផ្ញើមកត្រូវអត់នាងខ្សួងកំពុងពពោះសបុត្រនឹកអលឹកកំសត់បែបនេះមិនគួរមើលទេចាប់ពីពេលនេះតទៅសិតរបស់ឯងព្រមជាស្រីបង្ើដូចដើមតែខ្ញុំសូមមើលកូនខ្ញុំធម្មតាបានទេម៉ាក់ហាមឯងហៅយើងថាម៉ាក់ក្មេកពេលចៅប្រុសធំឡើងហាមឯងហៅគេថាកូនយើងក៏មិនឲ្យគេហៅឯងថាម៉ាក់ដែរខ្សែរឿងជីវិតរឿងមនុស្សបាបមានខ្សែជូនទេសនាលើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Subscribe